ម៉ែបងប្អូនទាំងអស់គ្នានិងសិក្ខាកាមដែលបានធ្លាប់ចូលរួមទស្សនាកម្មវិធីសិក្សាជាមួយខ្ញុំបាទថ្ងៃនេះគឺជាថ្ងៃពិសេសហើយខ្ញុំមានដំណឹងពិសេសប្រាប់ទៅពុកម៉ែបងប្អូននិងសិក្ខាកាមផងដែរបាទខ្ញុំខ្ញុំនឹងរៀបចំវគ្គពិសេសមួយដែលខិតជិតមកដល់ពេលខាងមុខហើយក្រោមប្រធានបទគឺនិន្នាការសំខាន់សំខាន់នៅក្នុងឆ្នាំ2023ហ្នឹងដែលម្ចាស់អាជីវកម្មនិងអ្នកជំនាញហិរញ្ញវត្ថុត្រូវដឹងបាទអញ្ចឹងកម្មវិធីសិក្សានេះគឺនឹងឆ្លុះបញ្ចាំងពីព្រឹត្តិការណ៍សំខាន់សំខាន់នៅក្នុងឆ្នាំ2023ទាក់ទងនឹងបរិបទសេដ្ឋកិច្ចប្រទេសកម្ពុជាបរិបទសេដ្ឋកិច្ចពិភពលោកនិងបរិបទសង្គមផងដែរដើម្បីនៅក្នុងវិស័យ business យើងបានដឹងបានច្រើនដើម្បីការសម្រេចចិត្តរបស់យើងបានប្រសើរជាងមុនហើយថ្ងៃហ្នឹងក៏ខ្ញុំមាន bonus និងមានកាដូពិសេសគឺខ្ញុំនឹងធ្វើការតម្រង់ទិសលើផ្នែកអាជីវកម្មការតម្រង់ទិសទៅលើអាជីពការងាររបស់យើងហើយនឹងផែនការជីវិតរបស់សិក្ខាកាមដែលចូលរួមផងដែរអញ្ចឹងចង់ដឹងច្បាស់នៅខ្លឹមសារសំខាន់សំខាន់បន្ថែមទៀតគឺជួបគ្នានៅវគ្គបណ្ដុះបណ្ដាលថ្ងៃនោះផងដែរសូមអរគុណ។